អាយ៉ាស្ងាត់ស្ងាត់មូនីកាចំណាយលុយរាប់ម៉ឺនដុល្លារនាំក្រុមការងារទៅលេងប្រទេសថៃមូនីកាបានធ្វើឲ្យក្រុមការងារនិងបុគ្គលិករីករាយក្រៃលែងតាមរយៈការលើកទឹកចិត្តពួកគេនៅដំណើរកំសាន្តនៅទីក្រុងបាងកកប្រទេសថៃរយៈពេល5ថ្ងៃដែលថ្លៃចំណាយលើការធ្វើប៉ាសពតសម្បត្តិជនហោះការស្នាក់នៅនិងអាហារផ្សេងៗគឺនាងជាអ្នករ៉ាប់រងទាំងអស់មូនីកាបាននាំពួកគេឡើងយន្តហោះកាលពីថ្ងៃទី5ខែតុលាហើយដំណើរកំសាន្តរយៈពេលខ្លីនោះក៏មានស្វាមីនាងលោកហុងម៉នុនប្អូនស្រីនាងនិងកូនស្រីនាងនុនច័ន្ទមូនីកាអាយុ2ឆ្នាំរួមទាំងតារាសម្ដែងរូបស្រស់ស្រីស្អាតនូណាក៏រួមដំណើរជាមួយសរុបសមាជិកទាំងអស់ជាង10នាក់មូនីកានិងក្រុមការងាររបស់នាងពិតជាសប្បាយចិត្តហើយតាមព័ត៌មានថាការដែលថកែស្រីរបស់ក្រុមហ៊ុន NK Monica Beauty Trading Co Ltd រូបនេះចំណាយលុយជាច្រើនសម្រាប់ដំណើរលេងក្រៅស្រុកនោះដោយសារតែនាងទទួលបានភាពជោគជ័យលើមុខជំនួញហើយក្រុមហ៊ុនរបស់នាងដំណើរការដោយរលូននិងកាន់តែវិវត្តធំទៅធំទៅដោយពេលនេះបានព្រោះតែនាងមានក្រុមការងារនិងបុគ្គលិកឆ្នើមឆ្នើមនិងស្មោះត្រង់ធ្វើការជាមួយនាងហេតុនេះហើយដើម្បីជាការតបស្នងក៏ដូចជាការលើកទឹកចិត្តដល់ពួកគេគឺនាងមិនខ្លាចក្នុងការចំណាយថវិកាសម្រាប់ដំណើរកំសាន្តនៅប្រទេសជិតខាងនោះទេសកម្មភាពរបស់មូនីកានីពេលនេះគឺជាគំរូមួយសម្រាប់ថៅកែក្រុមហ៊ុនមួយចំនួនទៀតក្នុងការលើកទឹកចិត្តក្រុមការងារបុគ្គលិកព្រោះមានភាពជោគជ័យណាដែលយើងអាចធ្វើបានតែម្នាក់ឯងឡើយហេតុនេះហើយបុគ្គលិកឆ្នាំស្មោះត្រង់គួរតែត្រូវបានថកែលើកទឹកចិត្តបែបនេះដោយឡែកសម្រាប់ដំណើរកំសាន្តនៅថៃជាមួយក្រុមការងារនេះពេលនេះមូនីកាមិនប្រាប់ថាចំណាយថវិកាសរុបអស់ប៉ុន្មានទេតែមានអ្នកលួចបង្ហើបថាខ្ទង់រាប់ពាន់ដុល្លារតែកំពុងអ្នកលក់តាមអនឡាញរូបនេះថ្លែងសារថាចក្រនិងស្វាមីនាំក្រុមការងារមកដល់លេខនៅប្រទេសថៃសប្បាយសប្បាយខ្ញុំស្រឡាញ់ពួកគាត់ដូចបងប្អូនមិនដែលគិតថាជាបុគ្គលិកឬមេនោះឡើយ